ស្អាតស្រួលវាហត់បាច់ឈប់ក្បីពូនគ្របរត់បាត់ហើយមិនអានោះប៉ះស្ដាយអាងាយអត់ទៅមើលនោះបាច់ទៅមិនទៅហត់ដងបាច់អត់បោះហត់ដងវាមិនហត់បាច់ទៅអាមីមេនោះទៅដើមនោះរត់ក្រាច់ឡើយចាក់លេខបានមិនដឹងឥឡូវខំជប់វានេះហើយអត់ទៅណោះអេមកទៅជឿខំបាត់ដោយទៅកៅចូលទៅជាចូលលុតពីព្រៀងខ្លាច់ហ្នឹងលុតលុតខ្លាច់ចូលយ៉ាងហ្នឹងហ៎